T-Best Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អចាប់អាជីពដល់20ឆ្នាំជាងហើយប៉ុន្តែពិធីការនីចាស់វស្សា5ដួងនៅតែត្រូវបានខ្លាំងក្នុងអាជីពទោះបីជាចាប់អាជីពជាពិធីការនីប្រមាណជាង10ឆ្នាំនិងមានវ័យកាន់តែជ្រេបបន្តិចក្តីប៉ុន្តែពិធីការនីទាំង5រូបនេះនៅតែត្រូវបានខ្លាំងហើយបាននិយាយអំពីរូបសម្រស់វិញនៅតែស្រស់ស្អាតនិងខ្ញងឡើងពីមួយថ្ងៃទៅមួយថ្ងៃរហូតដល់មានការពោលពាក្យសរសើរមិនដាច់ពីមាត់តើពិធីការនីចាស់វស្សារូបណាដែលនៅតែត្រូវបានខ្លាំងក្នុងអាជីពនិងកាន់តែស្រស់ស្អាតនោះដូច្នេះសូមមកតាមដានទាំងអស់គ្នា1ពិធីការនីយុគចិន្តាពិធីការនីយុគចិន្តាទោះបីជាវ័យរបស់អ្នកនាងជ្រេបន្តិចមែននិងប្រឡូកក្នុងអាជីពជាង20ឆ្នាំហើយក្តីប៉ុន្តែអ្នកនាងនៅតែមានទីផ្សារខ្លាំងក្នុងវិស័យមួយនេះហើយចំពោះរូបសម្រស់វិញកាន់តែស្រស់សោភីនិងនៅតែជាទីពេញភ្នែករបស់ប្រិយមិត្តអ្នកគាំទ្រដដែល2ពិធីការនីកុងសុជាតិបើងាកមកមើលពិធីការនីកុងសុជាតិឯនេះវិញក៏មិនអន់ដែររយៈពេលជាង20ឆ្នាំក្នុងអាជីពជាពិធីការនីអ្នកនាងបានសាងភាពល្បីល្បាញយ៉ាងខ្លាំងដោយមិនបានស្រក់ស្រុតប្រជាប្រិយភាពម្ដងណានោះឡើយនៅក្នុងនោះអ្នកនាងនៅតែជាទីពេញនិយមរបស់មហាជនដដែលបើទោះបីជាអ្នកនាងមានកូនធំធំទន្ទឹមនឹងខ្លួនហើយក៏ពិតមែនតែរូបសម្រស់នៅតែខ្ញងស្រស់ស្អាតនិងសមសួនតែកភ្នែកអ្នកគ្រប់គ្រង3ពិធីការនីសឹមសូលីកាពិធីការនីប្រចាំស្ថានីយ៍ទូរទស្សន៍បៃយ័នសឹមសូលីកាក៏នៅតែត្រូវបានខ្លាំងដដែលក្នុងអាជីពជាពិធីការនីរបស់ខ្លួនឯរូបសម្រស់ទៀតសោតក៏ស្រស់ស្អាតមិនចាញ់តារាស្រីវ័យក្មេងស្រកក្រោយប្រមាណដែរហើយអ្នកនាងនៅតែជាពិធីការនីដែលអាចឈរជើងនឹងក្នុងការចាប់អាជីពមួយនេះបើទោះបីជាប្រឡូកអស់រយៈពេលជាយូរឆ្នាំមកហើយក្តី4ពិធីការនីខៀវសានសាណាចំពោះអ្នកនាងខៀវសានសាណាវិញក្នុងអាជីពជាពិធីការនីបានធ្វើឲ្យអ្នកនាងកាន់តែមានបទពិសោធន៍ខ្ពស់និងឆុងចាប់បានការងារពីអាជីពនេះស្ទើរតែគ្មានថ្ងៃសម្រាកនោះទេដោយអ្នកនាងនៅតែមានភាពមមាញឹកខ្លាំងដដែលនៅក្នុងអាជីពជាពិធីការនីហើយបើនិយាយអំពីរូបសម្រស់វិញនៅតែស្រស់ស្អាតគ្មានថ្ងៃប្រែបន្តិចសោះ5ពិធីការនីពេជ្រសេរីរតនិយាយអំពីពិធីការនីពេជ្រសេរីរតវិញក៏មិនធម្មតាដែរដោយនាងនៅតែមានសម្រស់ស្រស់សោភារូបសម្រស់កាន់តែខ្ញងឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយថែមទាំងជាទីចាប់អារម្មណ៍របស់មហាជនទៀតបើទោះបីជានាងប្រឡូកក្នុងអាជីពជាពិធីការនីយូរឆ្នាំក្តីប៉ុន្តែអ្នកនាងនៅតែក្តោបបានទីផ្សារជាពិធីការនីធំទូលំទូលាយដដែល T-Best Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អ